there. Subscribe to my channel. And also press. បាទអញ្ញាតគបិសុប្រិយបត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆានែលប្រូខេអេចអភិសរញូទិនហើយបាទសម្លឹកនៅអត្ថបទដកស្រង់ខ្លីៗចំនួន2មកជម្រាបជូនដល់ប្រិយបត្តអ្នកស្ដាប់ដែលអត្ថបទទី1ជីវិតបាត់បង់បន្សល់ទុកនៅសំណេរមួយច្បាប់ប៉ូលីសសន្និដ្ឋានថាអាចជារឿងស្នេហាបាទប្រិយបត្តបានទស្សនាក្នុងរុកថតហើយ ឃើញតែមានការភ្ញាក់ផ្អើលយុវជនម្នាក់សង្ស័យមានវិបត្តិស្នេហាស្រាប់តែចងកសម្លាប់ខ្លួនឯងបាទទៅទៀតយើងមកតាមដានមើលថាតើយ៉ាងណានោះអត្តបទទី2ដើមឆ្នាំនេះតារាចម្រៀងបាច់កំនិងគូដណ្ដឹងបង្ហាញសមាជិកថ្មីយកហងស៊ុយតែម្ដងវ៉ាវបាទប្រិយមិត្តបានស្គាល់ហើយតារាចម្រៀងស្រីវ័យក្មេងបាច់កំមួយជាមួយនឹងគូដណ្ដឹង ឃើញថាបង្ហាញសមាជិកថ្មីបាទបង្ហាញរថយន្តស្រីទំនើបបាទឃើញថាហុងស៊ុយឡើងមែនតែនក្រោយផ្ចប់ពាក្យជាមួយគ្នាបាទចឹងប្រិមិត្តយើងមកតាមដានលំអិតនៅអត្ថបទទាំងពីរនេះដោយតទៅបាត់បង់ជីវិតបន្សល់ទុកសំណេរមួយចំពោះប៉ូលីសសន្និដ្ឋានថាអាចមកពីវិបត្តិស្នេហាខេត្តបន្ទាយមានជ័យបរិះម្នាក់អាយុប្រមាណ20ឆ្នាំបានធ្វើអត្តឃាតដោយចងកសម្លាប់ខ្លួនឯងនៅក្នុងបន្ទប់ ហើយត្រូវបានសមត្ថកិច្ចសន្និដ្ឋានដំបូងថាអាចជារឿងវិបត្តិស្នេហាដោយបានបន្សល់ទុកនៅសម្បត្តិមួយច្បាប់ផងដែរដែលហេតុការណ៍បង្កឲ្យមានការភ្ញាក់ផ្អើលកាលពីព្រឹកថ្ងៃទី1ខែមករាឆ្នាំ2007ស្ថិតនៅភូមិកោះកែវឃុំឫស្សីក្រោកស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យបាទតាមមន្ត្រីនគរបាលឃុំឫស្សីប្រាប់ឲ្យដឹងថាយុវជនដែលធ្វើអត្តឃាតខាងលើ មានមុខរបរជាកម្មករសំណង់រស់នៅជាមួយម្ដាយនិងបងស្រីរស់នៅភូមិកើតហេតុខាងលើយ៉ាងណាមិញមិនទាន់ស្គាល់ឈ្មោះជនរងគ្រោះនៅឡើយមន្ត្រីនគរបាលបានបញ្ជាក់ថាក្រោយទទួលបានព័ត៌មានពីសាច់ញាតិជនរងគ្រោះកម្លាំងនគរបាលជំនាញបានចុះទៅពិនិត្យជនរងគ្រោះបានយកខ្សែចងកចប់ទៅនឹងឈើដំបូលផ្ទះដែលជាបន្ទប់ស្នាក់នៅមុខផ្ទះម្ដាយហើយមន្ត្រីជំនាញមន្ទីរពេទ្យបាន បានធ្វើការត្រួតពិនិត្យឃើញថាជនរងគ្រោះពិតជាធ្វើអត្តឃាតក្នុងអំឡុងយប់រំលងអាធ្រាត្រពិតប្រាកដមែនមន្ត្រីនគរបាលបានបញ្ជាក់ថាក្រោយការពិនិត្យស្រាវជ្រាវសម្រាប់ការសន្និដ្ឋានដំបូងអាចជារឿងវិបត្តិស្នេហាព្រោះក្នុងអាខោន Facebook របស់ជនរងគ្រោះនិងក្នុងឆាតមានទំនាក់ទំនងជាមួយនឹងនារីម្នាក់អាចថាទំនាស់ដល់បែកបាក់គ្នាទើបយុវជនសម្រេចចិត្តធ្វើបែបនេះ ដោយឡែកនៅក្នុងសម្បត្តិត្រូវបានគេផ្ទះឃើញទៅសេមានខ្លឹមសារថាយកខ្ញុំទៅដុតចោលនៅវត្តបានហើយមិនចាំបាច់ធ្វើបន់ឲ្យខ្ញុំទេហើយយកឆ្អឹងខ្ញុំទៅចាក់ចោលនៅទឹកស្ទឹងទាំងអស់ទៅមិនបាច់ទុកទេមើលថែមម៉ែផងកុំខ្លាចខ្ញុំអីសុំទោសអ្នកទាំងអស់គ្នាតាមសម្ដីបងស្រីបានប្រាប់ថាប្អូនប្រុសចងកសម្លាប់ខ្លួន បាននាំម្ដាយទៅលេងវេទិកាមើលគេឯងនារីត្រីឆ្លងឆ្នាំហើយត្រឡប់មកដល់ផ្ទះវិញបានបោកពងទាកូនបញ្ចុកម្ដាយហើយអោបឃើញកាយវិការប្លែកប្លែកលុះដល់ព្រឹកឡើងនៅម៉ោង9ព្រឹកថ្ងៃទី1មករាឆ្នាំ2007បានឲ្យក្មួយទៅដាស់ហូបបាយជាមួយគ្នាពេលទៅដល់បន្ទប់មិនឃើញចាក់សោគន្លឹះបិទទ្វារដោយរាល់ដង លោកពេលបើកទ្វារចូលទៅមើលឃើញចងកស្លាប់បាត់ទៅហើយបាទប្រិមិត្តនេះគឺតក្កើនឹងករណីយុវជនម្នាក់វ័យខ្ទង់20ឆ្នាំបានចងកធ្វើអត្តឃាតដោយសារតែវិបត្តិស្នេហាណាបាទអញ្ចឹងបានថាស្នេហាធ្វើឲ្យលងខ្លួនអគុណប្រិមិត្តសូមបញ្ចប់នៅអត្តបទនេះហើយយើងមកតាមដាននៅអត្តបទមួយទៀត ដើមឆ្នាំនេះតារាចម្រៀងបាច់កមួយនិងគូដណ្ដឹងបង្ហាញសមាជិកថ្មីចាស់យកហងស៊ុយតែម្ដងអត់តាន់បង្ហើបការរៀបការតារាចម្រៀងរូបស្រស់បាច់កមួយនិងលោកសោយរតនាបានបង្ហាញសមាជិកថ្មីជារថយន្តសេរីទំនើបថ្មីស្រឡាងពណ៌ខ្មៅស្រិលយកហេងក្នុងដើមឆ្នាំ2007ខាងមុខនេះអ្នកគ្រប់គ្រងនិងហ្វេនបានសម្ដែងការត្រេកអរក្រោយឃើញគូស្នេហ៍តារាចម្រៀងមួយគូនេះជោគជ័យបែបនេះ ជាមួយនឹងសមាជិកថ្មីជារថយន្តសេរីទំនើបស្រីស្អាតបាច់ក្មួយបានបង្ហោះសារដែលមានអត្ថន័យថាកាដូដើមឆ្នាំ2023អរគុណបងអរគុណខ្លួនឯងមួយរយៈនេះមិនសូវបានសម្រាកទេច្រៀងផងរកស៊ីផងខំទាំងឈឺទាំងជាពីព្រោះ
ពីព្រោះយើងចង់សម្រេចក្តីស្រមៃរួមគ្នាសង្ឃឹមថាក្តីស្រមៃបន្ទាប់នឹងមកដល់ពេលឆាប់ៗនេះជាការលើកឡើងរបស់បាច់ក្មួយបានធ្វើឲ្យមិត្តភ័ក្តិនិងអ្នកគ្រប់គ្រងជាច្រើនមានការសាទរនិងចូលរួមត្រេកអរគ្រប់គ្នាក្នុងនោះក៏បានជូនពរឲ្យអ្នកទាំងពីរឆាប់សម្រេចក្តីប្រាថ្នារួមគ្នាក្នុងពេលឆាប់ៗនេះសមាជិកថ្មីបាច់ក្មួយនិងលោកសរតនៈ គឺមកហើយយិនដែរដែលមានតម្លៃប្រមាណជាង40,000ដុល្លារឯណោះគូបញ្ជាក់ថាបាច់ក្មួយបានសម្រាប់ចប់ពាក្យជាមួយនឹងបរិសង្ហាលោកសរតនៈកាលពីដើមខែកក្កដាឆ្នាំ2002យ៉ាងអធិកអធមដោយផ្គូផ្គងនឹងពិធីឡើងគេហដ្ឋានថ្មីរបស់ពួកគេក្រោយបានស្វែងយល់ចិត្តថ្លើមគ្នាជាច្រើនឆ្នាំប៉ុន្តែយ៉ាងណាអ្នកទាំងពីរមិនបានបង្ហាញពីពេលវេលារៀបការនៅឡើយនោះទេ ក្រាន់ប្រាប់ថានៅក្នុងឆ្នាំ2008នេះមុនសម្រាប់ចប់ពាក្យតាមប្រពៃណីខ្មែរបាច់ក្មួយនិងលោកសរតនៈបានទិញផ្ទះវិឡានិងបោះទុនរកស៊ីរួមគ្នាថែមទៀតផងអ្នកទាំងពីរជាដៃគូដែលស័ក្តិសមមិនថាអាយុឬក៏រូបសម្បត្តិនោះទេបាទប្រិយមិត្តនេះគឺតើតើនឹងការចាប់អារម្មណ៍ទៅលើគូស្នេហ៍មួយគូដែលជាតារាចម្រៀងល្បីឈ្មោះគឺកញ្ញាបាច់ក្មួយនិងលោកសរតនៈ បន្ទាប់ពីភ្ជាប់ពាក្យជាមួយគ្នាឃើញថាបាននាំគ្នាទៅដល់លេងកំសាន្តហើយថ្មីៗនេះដែរឃើញថាបានបង្ហាញវត្តមានសមាជិកថ្មីបារតយន្តស្រីទំនើបយ៉ាងថ្មីស្រឡាងតែម្ដងអរគុណប្រិយមិត្តសម្រាប់ការតាមដាននៅអត្ថបទខ្លីទាំងពីរនេះ